ពិតជាស្រស់ស្អាតមែនទែននៅលើសួនច្បារសម្ដេចក្រឡាហោមសខេងនៅក្នុងក្រុងព្រៃវែងនេះគឺជាការរៀបចំមិនទាន់ហើយស្រួលបួផងបើសិនជាហើយស្រួលបួទៀតមិនដឹងថាស្អាតយ៉ាងណាទេមានទាំងដើមឈើរួមព័ទ្ធជុំវិញកូនឈើតូចៗនៅលើសួន The Seafood ជាភោជនីយដ្ឋានឈានមុខគេនៅព្រៃវែងហើយបើសិនជាយើងមើលទៅខាងលើសុទ្ធតែផ្កាយនិងផ្ការំដួលបន្តិចទៀតផ្ការំដួលក៏មានបំពាក់ជាមួយនឹងភ្លើងអំពូលទូចនៅចន្លោះកណ្ដាលធ្វើឲ្យសោភ័ណភាពរឹតតែស្រស់ស្អាតនៅទីនេះបងប្អូនក៏អាចមកញ៉ាំអាហារឆ្ងាញ់ៗបានដែរជាអាហារសម្រន់ហើយក៏មានលក់វត្ថុអនុស្សាវរីយ៍នៅទីនេះគឺមានខ្យល់អាកាសត្រជាក់ស្រួលអង្គុយលេងមិនថាអានសៀវភៅហាត់ប្រាណគឺពិតជាមានអារម្មណ៍ស្រស់ស្រាយមែនទែនចង់ញ៉ាំទឹកមានទឹកចង់ញ៉ាំអាហារក៏មានអាហារចង់ដើរហាត់ប្រាណផងឬក៏ជជែកលេងជាមួយនឹងមិត្តភ័ក្តិបងប្អូននៅទីនេះគឺមើលទៅពិតជាមានអារម្មណ៍ថារំសាយអស់ទុក្ខកង្វល់ទាំងឡាយដែលយើងចេញពីធ្វើការយើងមករំហែអារម្មណ៍ដើម្បីទទួលបានជាមួយនឹងគំនិតថ្មីៗបន្ថែមទៀត ខ្ញុំសូមអង្គភិវ័នបន្ទន់បន្ទន់ចិត្តកាយបរិយាយរៀបរាប់សមិទ្ធផលថ្មីតែនឹងស្ថាបនាមហាព្រំព្រៃសួនច្បារទាំងបីមានន័យលើដីព្រៃវែងសួនច្បារទាំងបីមានន័យលើដីព្រៃវែងស្រង់ស្រ័យសួនសំដាច់ធម្មៈពោធិងសាលការរីគ្រប់ការស្ទវិញល្អក្រៃលែងរាត្រីភ្លើងពណ៌ភ្លឺល្អចាំងចែងបេះដូងព្រៃវែងសពថ្ងៃមលុបពោត្រឆៃបេះដូងព្រៃវែងសពថ្ងៃមលុបពោត្រឆៃនងណបវរសួនច្បារសំដាច់ក្រឡាហោមស្ថាបនាទាំងប្រមោទកੰភាពក្រៃឡើងពណ៌ចម្រុះល្អតនសម័យទេសចរប្រុងស្រីព្រៃវែងដីមានដែរចាំងទេសចរប្រុងស្រីព្រៃវែងដីមានដែរចាំង ពលលោកបងប្រាប់ថាម៉ោង10មិនទៅផ្ទះឥឡូវម៉ោង10មែនឥឡូវម៉ោង9ជាងហើយនៅបង្ហើយការងារសិននោះម៉ោង10មិនទៅផ្ទះអីនេះបរិចមុខសិនថ្ងៃមុនថាអត់ឃើញហ៎ មកមុនអត់ឃើញមែន អូឥឡូវឃើញនេះមុខច្បាស់តែងអូសតើអ្នកមកភេកថ្ងៃដែរនេះម៉ោង10ជាងហើយចាហ្វេនកាប់មុខ ច្រើនមកផ្ទះឲ្យរាល់ថ្ងៃ ស្អាយរាល់ថ្ងៃបងឲ្យតែឃើញមុខច្រើនស្អាយរាល់ថ្ងៃ ឲ្យឃើញ បងប្អូនផ្សេងៗទៀតដែលបានឃើញវីដេអូនាងខ្ញុំហើយកុំភ្លេចជួយ like share comment ម្នាក់មួយផងណាដើម្បីនាងខ្ញុំបានចែកជាមួយនឹងវីដេអូថ្មីៗបន្ថែមទៀតអរគុណជួបគ្នានៅក្នុងវីដេអូក្រោយជម្រាបលាបាយបាយ ធារាបានផលិតឡើងជាមួយសមត្ថភាពពិសេស3យ៉ាងព្យាបាលការពារនិងចិញ្ចឹមកោសិកាស្បែករបស់លោកអ្នកឲ្យមានភាពស្រស់ស្អាត។